សួស្តីអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំបាទបន្តតកតងជាមួយនឹង data entry នៅក្នុង SPS បន្តពីលោកអ្នកចូលបានសិក្សារៀននឹងធ្វើតាមទៅលើ part 1ហើយវីដេអូនេះគឺជា part 2សម្រាប់ការបង្ហាញលោកអ្នកតកតងជាមួយនឹងកម្រងសំណួរបន្តតកតងនឹងសំណួរ2ដែលខ្ញុំចង់លើកឡើងនៅពេលនេះគឺតកតងជាមួយនឹងspecific ទៅលើកម្រងសំណួររាល់សំណួរនីមួយៗលោកអ្នកតែងតែមានដាក់ថាតើយើងមានអីផ្សេងឬក៏យើងបាននឹកទៅលើ variable ឬក៏ attribute ទាំងឡាយដែលមានណាហើយយើងមើលហើយយើងអាចថា respondent គាត់នឹងឆ្លើយទៅលើចម្លើយដទៃទៀតដែលយើងគិតថាវានឹងអាចកើតឡើងដូច្នេះយើងដាក់ថា other ហើយឲ្យគេ specific ឲ្យគេបញ្ជាក់បន្ថែមមកអញ្ចឹងតើតើនឹងសំណួរនោះគឺយើងត្រូវរៀបចំចូលទៅក្នុង SPS ដែរអញ្ចឹងមាន2របៀបតាក់ទងចំណុចហ្នឹងហើយចំណុចទី2តាក់ទងជាមួយនឹង rating scale ទៅលើ questionnaire តាក់ទងជាមួយចំណុចនេះតោះចូលទៅក្នុង SPS បាទចូលទៅក្នុង SPS យើងចូលទៅលើ variable view ដែលជា variable view ដែលយើងអាចបង្កើតជា variable អញ្ចឹងបង្កើតបន្តត្រង់ចំណុចតាក់ទងជាមួយនឹង financial sourceFinance source. ខ្ញុំសរសេរកាត់ប៉ុណ្ណេះបាទហើយរួចយើងសរសេរពេញ enter មកត្រង់ចំណុចនេះដាក់0ណាមាន2របៀបអញ្ចឹងត្រង់ចំណុចហ្នឹងតកតងជាមួយ finance source មិញមាន specificត្រង់ specific អញ្ចឹងរបៀបទី1ដែលខ្ញុំចង់បង្ហាញយើងចុចទៅលើត្រង់ចំណុច type យើងជ្រើសរើសយក string ដែលនៅក្នុង string នោះគឺសំដៅទៅលើការបញ្ចូលតន័យបែបជាអត្ថបទមានន័យថាប្រភពដែលគាត់មាន respondent ឆ្លើយមកយើងអាចសេវាបញ្ចូលតែម្ដងអញ្ចឹងយើងអាចកំណត់រហូតទៅដល់20ទៅ30ប្រហែលទៅណា30 chapterមានន័យថា30ពាក្យ30តួអក្សរដែលយើងវាបញ្ចូលនៅក្នុងហ្នឹងអញ្ចឹងចុចអូខេនេះហើយត្រង់ចំណុច label នេះយើងអាចដាក់ពាក្យពេញ financial source ប្រភពនៃប្រាក់ចំណូលរបស់គាត់ត្រង់ value នេះវាគ្មានទេយើងអត់មានអាចបែកបានទេដោយសារតែ value ដែលយើងនឹងកំពុងតរកនោះវាមិនទាន់បានបន្ទាប់ពីយើងបញ្ចូលតន័យឬបន្ទាប់ពីយើងប្រមូលតន័យពី respondent ហើយយើងនឹងមានចម្លើយថាយើងនឹងបញ្ចូលលេខខ្លះត្រង់ចំណុច order ណា order financial source ហើយមាន order បញ្ជាក់បន្ថែមត្រង់ចំណុចនេះដាក់ថា order financial sourceបាទមកហើយជាប្រភេទជា nominal នេះជា nominal បាទ string ហើយរសារនឹង total យើងអាច right តិច left ទៅបាទជាអត្ថបទវិធីសាស្ត្រមួយទៀតនៅក្នុងការដែលយើងបង្កើតទៅលើ financial នេះយើងអាចប្រើវាទៅជាទៅជា numerical ខ្ញុំដាក់កន្លែងមួយទៀត other file source បាទ enter មកដាក់ជា numerical ជា numeric នេះមានន័យថាជាចំនួនតួលេខអញ្ចឹងជាចំនួនតួលេខយើងអាចវាយបញ្ចូលហើយនៅក្នុងត្រង់ចំណុចនេះ8ដូចគ្នាទៅនេះអត់តែខ្ញុំកំណត់ទៅក្នុងនេះអាច copy មក copyហើយផាសបាទហើយត្រង់ចំណុច value មានន័យថាខ្ញុំយក2ជម្រើសចំណុចទី1ខ្ញុំឲ្យបង្កើតជា string ហើយយើងរងចាំ respondent ឆ្លើយមកយើងដាក់ថាមានអ្វីដែលគាត់វាយបញ្ចូលដែលគាត់និយាយយើងវាយបញ្ចូលទាំងអស់ដែលក្នុងនោះអាចទំហំនៃតួអក្សរនោះមាន30 characterលក្ខណៈទី2គឺយើងបង្កើតវាទៅជា numerical រាល់ចម្លើយរបស់ respondent មកយើងតាំងជា code យើងបង់ code យើងបង្កើតជា code មួយដែលយើងគិតថាតើ
ចម្លើយរបស់គាត់មានភាពស្រដៀងគ្នាឬក៏ផ្អាកផែគ្នាឬក៏ដូចគ្នាអញ្ចឹងយើងអាចចាត់ទុកទៅជា code ដោយដាក់វាជា numeric ហើយចំនួនតួលេខហើយដាក់ចូលទៅក្នុង value អញ្ចឹងរាល់ចម្លើយទាំងអស់ឧទាហរណ៍ថាប្រភពរបស់គាត់មកពីណាក្រៅពីលក្ខណៈដតីទៀតចំណុចទី1តើតោងជាមួយនឹងប្រភពនៃកម្រងសំណួរគាត់ដាក់ថាប្រភពមកពី tourism ទី2មកពី sale of land អញ្ចឹង sale of land នេះគឺការលក់ដីមួយទៀតនៅតាមវិស័យទេសចរណ៍ប៉ុន្តែអ្វីដែលគេចង់បានឧទាហរណ៍ថាចំណុចនេះគេដាក់ថាមកពី other selling ឬក៏លក់អីផ្សេងឬក៏កតាអីផ្សេងផ្សេងអញ្ចឹងគាត់ដាក់មកគាត់ specific បានចំណុចមកយើងចាប់តាមដាក់កូដនេះកូដទី1កូដទី2អញ្ចឹងរាល់ចម្លើយដែលគាត់មកមានលក្ខណៈ1 respondent 1គាត់1គាត់ឆ្លើយ1មកយើងដាក់កូដ1បន្ទាប់ពីបាន respondent បន្ទាប់មានចម្លើយដទៃទៀតដែលដូចគ្នាយើងបង់កូដទៅតែយើងអាចដាក់កូដទី4ណាកូដទី3ហើយបន្ទាប់មកកូដទី4កូដទី5កូដទី6ដោយយើងអត់បច្ចៈទៅលើ order នេះទេបាទអញ្ចឹងនៅក្នុង SPS យើងវាបញ្ចូលចំណុចទី1តាក់ទងជាមួយនឹង tourism ចំណុចទី2ហ្នឹងថាមកពី sell land ចំណុចទី3ដែលយើងអាចថាគាត់រកចំណូលបានមកពី cell electronic ឧទាហរណ៍ថា respondent គាត់ឆ្លើយមកបានអីយើងតាំងកូដនឹងទៅជាលេខ3ដោយយើងអាចបញ្ជាក់ថា other specific ទេតាមចំណុចហ្នឹងណាទី3ហើយមួយទៀតតទៅជាមួយនឹងទី4ឧទរៀងរងចាំចម្លើយរបស់ respondent រហូតដល់ទៅអស់ឬក៏យើងធ្វើ code book មួយទៀតនៅក្នុង Excel ដោយតាមកូដរាល់អធិទាំងអស់នេះកតាដែលគាត់លក់មកពីណាក្រៅពី tourism ត្រូវពី sale យើងបង់កូដបន្តកាលពី sale electronic យើងអាចបង់កូដលេខ4ហើយដាក់ចម្លើយតទៅជាមួយនឹង respondent គាត់ឆ្លើយមកដែលផ្សេងពីនេះតែបើសិនជាយើងប៉ះចំសែលអេឡិចត្រូនិកដូចគ្នាអញ្ចឹងយើងអត់មិនចាំបាច់បង្កើតកូដបន្តទេយើងប្រើកូដលេខ3ហ្នឹងតែម្ដងបាទអញ្ចឹងលេខ4អាចដាក់ថា relative earning បានមកពីសាច់ញាតិមិត្តភ័ក្តិអញ្ចឹងទៅអញ្ចឹងយើង add បន្តអ្នកណាដែលគាត់បានរួចចុចអូខេអញ្ចឹងសរុបមកវិញវិធីសាស្ត្រ2តាក់ទងជាមួយនឹងប្រភពនៃប្រាក់ចំណូលឬក៏រ៉ាញ់ថូរបស់គាត់គឺទី1យើងអាចបង្កើតវាទៅជា string ដោយ specify ចាក់ស្ដែងទៅលើចម្លើយរបស់ respondent ចំណុចទី2យើង specify ដោយយើង scope ទៅលើទំហំនៃអធិនៃ respondent អធិ respondent ដែលគាត់បានប្រាប់ដែលគាត់គាត់បានឆ្លើយមកយើងយើងសង្ខេបវាឲ្យបងកូននីមួយនីមួយវិភាគជាលក្ខណៈត្រង់ value នេះឯងបាទហ្នឹងពីរចំណុចមួយចំណុចក្នុងចំណោម order ដែលមាន specific យើងអាចបង្កើតជា string ទី2ទៅជា numeric ចំណុចបន្ទាប់តាក់ទងជាមួយនឹង rating scale ទៅលើកម្រងសំណួរអញ្ចឹង increase your household income អាចប្រើពាក្យstrongly disagree neutral agree and strongly agree អញ្ចឹង5ចំណុចតាក់ទងជាមួយនេះយើងអាចប្រើសំណួរនេះបានណាទី26ឬក៏27នេះក៏ដូចគ្នាអញ្ចឹងខ្ញុំយក26ចាស់កូដ5ដូចគ្នា agree strongly agree អញ្ចឹងត្រង់ចំណុចនេះណាចំណុចទី1 26 ចុច26.1 មានកូដនេះ increase your household income ខ្ញុំបង្កើត variable Q 26.1 ទៅពេទ្យជា numeric អានេះ0នេះ00អានេះជាសំណួរ label ឯងវត្តTourism contribute to household. Q26. What
is tourism. A cho sẽ one. Chu mà phải bỏ mũi. What is tourist contribute that clay for me? Ba. Hay chu mũi. Rồi có bắt to máu đã thả increase. Income. Hãy trang trọng lại value vì miền pram. Lịch mũi. Chạy máu. Trang trọng lại lịch mũi ní. Nếu không cùng đồng chúng đã thả strongly disagree. Rồi hốt từ đó strongly agree lịch pram. Và strong disagree. Agree. B disagree. B neutral. Neutral. 4. Agree and strongly disagree. Strongly agree. Agree. Hay tí 5. Strongly this strongly agree. Okay, 5 ចំណុច. រួច ចុច okay មក. Hãy đôi khi nhé, chúng tôi xem nua này chú và tôi miền mùi vì bầy buồn pram và mùi chẳng đọc mùi và mùi hết nhưng chú và tôi chú mà phải và mùi chạy vì chú mà phải và mùi chạy bầy chú mà phải bỏ mùi chạy bốn chú mà phải bỏ mùi chạy trăm chú mà phải bỏ mùi chạy trăm mùi chú mà phải bỏ mùi chạy trăm bì ba trăng trong lại nè chẳng nè đã xôn xôn nè xôn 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 nó có mọi miền cứ biết sơn sơn hay anh ấy ạ thêm xem xem cái này nhé chúng mình này ạ thêm xem xem cái này give job opportunity for your family nên ngày mới tiết reduce need for my family to migrate build out road school market and healthcare nên ni mùi ni mùi hay khi nhầm xong mình về bị chỗ được nâng này cả bất dân thờ về bị chỗ nè nè đánh hồn mà tỏ ọ màu ọ màu rồi trăng trong này nè dương ai về bị chồi bị tỏ về bị chồi đôi trăng trong này nè rứa cò copy copy hai select máu pa ok mà bạn đừng ở nè chỉ là cái nào mà thay em hay bị trăng u thoa thay dương về ấy nè máu giờ trăng lục vĩnh nè được lơ rứa cò ấy dương ai lục trời right click trăng trong này nè chọn clear rồi có trăng trong này nè dân khóa nè chọn right click chọn insert variable và thay trăng trong này chọn lọt nè chẳng bị nè ngã insert máu và nè màu chẳng dân đã chung màu rồi có dân thả ở đây ở tay cái dân lục vĩnh chọn clear ok.